កាលពីកន្លងទៅហ្នឹងគឺមានការលើកឡើងពីសំណាក់មន្ត្រីក៏ដូចជាប្រជាពលរដ្ឋតកតងនឹងដីបឹងព្រែកទុកថាមានការរំលោភបំពានពីសំណាក់អ្នកមានអំណាចមានទឹកលុយណាចាក្រុមមន្ត្រីថាមន្ទីរឧស្សាហកម្មនិងសិប្បកម្មជំរុញឲ្យមន្ទីររៀបចំដែនដីនគរូបនីយកម្មបំភ្លឺជំវិញករណីបឹងព្រែកទុកក្រុមមន្ត្រីបានឲ្យដឹងថាមានសំណើចំនួន3ហើយដែលមន្ទីរឧស្សាហកម្មនិងសិប្បកម្មបានដាក់ទៅកាន់មន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសូរិយោដីខេត្តព្រះសីហនុឲ្យឆ្លើយបំភ្លឺជំវិញការអនុញ្ញាតនិងចេញប្លង់ឲ្យសាងសង់សំណង់ជំវិញបឹងព្រែកទប់ដែលជាអាងស្តុកទឹកស្អាតសម្រាប់បម្រើតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋក្នុងក្រុងប៉ុន្តែរហូតមកដល់ពេលនេះពុំទាន់មានចម្លើយនោះទេលោកប្រាក់ប្រកបប្រធានមន្ទីរឧស្សាហកម្មនិងសិប្បកម្មដែលគ្រប់គ្រងបឹងព្រែកទប់បានប្រាប់ ANN នាព្រឹកថ្ងៃទី25ខែកញ្ញានេះថាក្នុងគោលបំណងការពារផលប្រយោជន៍រួមរបស់បងប្អូនប្រជាពលរដ្ឋក្នុងក្រុងក៏ដូចជាការពារបរិស្ថានបឹងព្រែកទប់លោកបានដាក់ពាក្យស្នើសុំឲ្យមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសូរិយោដីពិចារណាឡើងវិញរកការអនុញ្ញាតនិងចេញប្លង់ឲ្យសាងសង់លំនៅឋាននៅតំបន់បឹងព្រែកទប់យ៉ាងណាក៏ដោយលោកថាមន្ទីររបស់លោកគ្មានសិទ្ធិហាមប្រាមទេប៉ុន្តែអ្វីៗទាំងអស់គួរតែត្រូវបានអនុវត្តដោយយោងតាមសរចំណលេខ498ចូលថ្ងៃទី11ខែឧសភាឆ្នាំ2012របស់រាជរដ្ឋាភិបាលប្រយោជន៍ការពារបរិស្ថានបឹងព្រែកទប់តេតងទៅនឹងករណីនេះយើងមិនអាចសំការបំភ្លឺពីលោកហ៊ុនភីប្រធានមន្ត្រីរៀបចំដែនដីនគរូបនីយកម្មសំណង់និងសូរិយោដីបានទេនាព្រឹកថ្ងៃទី25ខែកញ្ញានេះដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលគួរបញ្ជាក់ថាបឹងព្រែកទប់មានទីតាំងក្នុងភូមិលេខ1សង្កាត់លេខ3ក្រុងព្រះសីហនុដើមឡើយមានទំហំទាំងផ្ទៃបឹងសុទ្ធនិងផ្ទៃរងទឹកភ្លៀងចំនួន270ហិកតាហើយនៅពេលលោកសៃហៈធ្វើជាអភិបាលខេត្តត្រូវបានគេរកឃើញនៅសេសសល់ស្ទើរមិនដល់14ហិកតាផងហើយរហូតមកដល់ពេលនេះនិន្នាការនៃការទន្ទ្រានយកផ្ទៃដីបឹងព្រែកទប់នៅតែស្ថិតក្នុងសភាពក្តៅគគុកគួរឲ្យព្រួយបារម្ភនៅឡើយចា៎បាទអានដីដែរណាចាដីដែរអញ្ចឹងទេអានេះក៏តកតងអាញាធោដែរយើងនិយាយពីដើមមកអញ្ចឹងណាចាបើសិនជាអាញាធោក៏ទប់ស្កាត់តាំងពីដើមមករហូតក៏មិនអាចខ្លាយទាំងវិឡាឲ្យទៅវាចោលបានដែរចាឃើញហ៎វិឡាមួយសង់លុយអស់ប្រហែលលានបាទឃើញហ៎ប៉ុន្តែគាត់ថាអីក៏មកយើងអាចទៅស៊ីស៊ូស៊ីស៊ូត្រូវគ្នាទៅអាចសង់បានតែលើចុងក្រោយមកវាធ្លាក់ខ្លួនមកបំផ្លាញចោលវិញវាខាតតែអស់គ្នាបាទ270ហិកតានៅ100មកនៅ14ហិកតាបាទអានេះគឺជាបាទបាទគឺជាសារមួយប្រមាណទៅដល់អ្នកដែលចង់មានចង់បានរំលោភលុយដីដែរដីរដ្ឋនេះដីរដ្ឋហ្នឹងចាបឹងរបស់រដ្ឋបឹងហ្នឹងបឹងសម្រាប់ជាអាងស្តុកទឹកស្អាតប្រភពនៅក្នុងក្រុងព្រះសីហនុទាំងមូលចឹងបាទ